ាត់ទេថ្ងៃនេះខ្ញុំមកបកស្រាយលំហាត់តំណាងក្រុមទីខ្ញុំក្រុមរបស់ខ្ញុំក្រុមទី3លំហាត់លេខ3ទីមកតាលំហាត់លេខ8តើលំហាត់លេខ8គេសួរយើងថាតើ 15% នៃ120ស្មើនឹងប៉ុន្មានហើយយើងបំលែងវាមក 15% វាស្មើនឹង15គុណនឹង100ហើយ15លើ100យើងដាក់15លើ100មកវាស្មើនឹង1ដល់15ចែក100វាថានៃនៃនៅក្នុងសារកណិតគឺវាស្មើនឹងគុណយើងយកយើងដាក់សញ្ញាគុណនឹង120ហើយបំស្មើនឹងប៉ុន្មានស្មើនឹងប៉ុន្មាននេះគឺបានប្រមាណនេះចំនួនដែរអត់អីទេហើយយើងចាប់ដើមធ្វើការយើងមកគឺយើងស្រួល120 100ដើម្បីហើយយើងស្រួលក្នុងការគុំក្រោយក្នុងការចែកក្រោយពេលស្រួលមកយើង15ចំនួន7បាន180 180ទៅលើ10ពេលយើងស្រួលនេះហើយយើងមិនអាចមិនស្រួលនេះទៀតវានឹងបាន18ដូចនេះដើម្បីឲ្យទៅត្រូវក្នុងអសង្គមគឺ18ប្រពន្ធជួយអានតិចមកប្រពន្ធបានណៃណាដើម្បីឲ្យបានតាពីរែងស្មើតែគូបីនឹងពីរែងតពីរែងស្មើមួយសោមៀនអូខេអរខ្ញុំថាលេខ9ត្រូវតម្លៃអាដើម្បីឲ្យបន្តអ៊ីក្រិចស្មើនឹង ax បូក3នឹងដល់អ៊ីក្រិចដល់ 2x ស្មើ1ក្នុងបន្តរបស់គ្នាយើងតាមបន្ត d យើងធ្វើតាមនេះតាមបន្ត d មកអ៊ីក្រិចស្មើនឹង ax បូក3ស្របនឹងសញ្ញាស្របនេះសញ្ញាស្របស្របនឹងអ៊ីក្រិច 2x បូក1បាទហើយយើងដឹងហើយថារូបមន្ត a ស្មើនឹងa y y ស្មើនឹង a x បូក b អញ្ចឹងយើងយកពីក្នុងមុខនេះគឺស្មើនឹង a ព្រីមអញ្ចឹង a ព្រីមស្មើ2ហើយយើងតាមលក្ខណៈបន្ទាត់ស្រុកអស់គឺ a ស្មើ a ព្រីមគឺហើយ a ព្រីមនេះ a ព្រីមនេះគឺ a ព្រីមនេះគឺទៅស្មើដូចគ្នានេះយើងមានលេខ a ព្រីមស្មើ2យើងយកមកជុំគ្នាមកគឺ a ស្មើ2ច្រឡៃតាមត្រូវនៅក្នុងអសកគឺយើងគ្រាអសកមកនៅគឺអាក៏ពីតោះដូចនេះយើងមកចូលក្នុងធរណីមាត្រក្នុងសញ្ញាគូគ្រីគឺកណនីតម្លៃអ៊ីក្រិចគឺជាសមម៉ែត្រហើយនេះគឺយើងទៀតរូបភាពរបស់យើងតែគេឲ្យយើងដែលគេឲ្យយើង DA តាមយើងធ្វើចំណុចឲ្យយើងមើលក្រសិនតាមស្រីបត់តឡែគឺ AE AE នេះ AE ស្មើ4សង់ទីម៉ែត្រ AE អានេះគឺ AD នេះ AD ស្មើ10អានេះគឺ EB EB នៅដល់ណាហើយនៅ DC DC 0អញ្ចឹងតាមសិបតើសិបតឡែគឺ A ខ្លីនេះគឺ A ខ្លី A ខ្លីលើ AB ហើយ A ខ្លីលើ AB មួយទៀតអញ្ចឹងយើងបាន4 4ទៅ10ស្មើ6ពីក្រៃអឺគូអស់4 10ស្មើនឹង6លើ y យើងទី y មកយើងតាមវិធីសមាមបាន y ស្មើនឹង6ក្នុង10លើ4បាន15សង់ទីម៉ែត្រគឺត្រឹមចន្លោះដែលត្រឹមត្រូវគឺនៅក្នុងអសកោ y ស្មើនឹង15សង់ទីម៉ែត្រដូចនេះកម្មវិធីរបស់ក្រុមទី3របស់យើងខ្ញុំសូមបញ្ចប់ជំរាបសួរលោកគ្រូសួស្តីមិត្តរួមហាអស់គ្នាថ្ង
ែលនេះខ្ញុំឡើងមកយល់ចំនួនទី2អត់ទេប្រហែលជាទីចំនួនទី1កំណត់តម្លៃអីអត់កំណត់តម្លៃប្រធានអាអាស្មោទីឬក៏3ដក3រឺ98ដក2ឬ200អឺពីរទៅអ្នកចោះទីញោម8ចេះកតាបាត់ទឹកបាន2ករេញោម2គុណ2ដក3ដក3ឬ2គុណ1ក៏ពេលករេបានមកពីចេះកតាបាត់ទឹកដក2ឬ2គុណ1ដក់ករេពីគុណ10ករេចេះកតាខាងដែរ2ទៅលក្ខចោះបាន2គុណ2ឬ2ឬ2ដក់3គុណ7ឬ2ដក់2គុណ10ឬ2ដែរ2គុណ2 4ទៅលក្ខឬ2ចោះដក់3គុណ7មកដល់21លក្ខឬ2ចោះអានេះ2ដល់2គុណ10មកដល់20រឺ2នេះទៅលក្ខចោះរឺ2ទៅជាយើងមកវាទៅមិនដឹង4ទៅលក្ខចោះ21ទៅលក្ខចោះ20ទៅលក្ខចោះ4ដល់213 6 6 6 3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 
ចូលរមន់អត់ចូលចូលរមន់គេมาสัญญา